មិនក៏មិនឆេះអញ្ចឹងវិញនៅតែមិនឆេះអោមេឃឯមេឃមិនដឹងថាខែណាភ្លៀងនឹងគេនោះទេនិយាយពីថាខែប្រាំងក៏ដូចខែវស្សាខែវស្សាក៏ដូចខែប្រាំងគ្មានភ្លៀងគ្មានគេបាញ់ស្អីទេសង្ស័យតែទេវតាជប់ជប់លៀងអស់ហើយដឹងនៅតែមិនឆេះទៀត អើយឲ្យឆេះមិនឯងបើមិនចាក់សាផងណែ ភ្លេចចាក់ឯងអើយឯងបើអញ្ចឹងខ្ញុំដឹកម៉ាស៊ីននេះយកទៅបូមទឹកហើយណាឯងនេះចាំយកបាយទៅតាមក្រោយខ្ញុំ ហើយ និយាយថាក្តៅហើយអើយនោះក្តៅនិយាយថាស្រូវវិញងាប់ពេញស្រែហើយហើយតែដាប់កាត់យកអស់ហ្នឹងមិនដឹងតែណាទេស្អាតភ្លៀងអីខ្លះទេវិញហាក់ចាហ្នឹងមិនទៅណាបាត់អីអត់មានទៅបូមទឹកដាក់ស្រែទេអីអើចាសង្ហាអើចាអាចាអើយអាចាអញឲ្យទៅបូមទឹកដាក់ស្រែបែរជាប្តីសមុកទៅវិញចាំមើលណា អូកូនអត់ភ្លៀងកូនអត់ភ្លៀងឯងយល់មិនភ្លៀងឯង ភ្លៀងទៅណានេះ អញ្ចឹងបានន័យថាមុនហ្នឹងឯងវាយខ្ញុំនឹងចាត់ឯងហ្នឹងណា អើ ស្មានតែភ្លៀងខំអហើយចុះឯងនេះកាត់ថៃសុកសុកមកវាយខ្ញុំនេះមនុស្សកំពុងតែដេកលក់ស្រួលផង អូដៃលឺស្រួលអាចាឯងមិនមើលថ្ងៃអត់ណោះថ្ងៃកំពុងម៉េចណា មើលម៉ែវានិយាយចុះថ្ងៃកំពុងមេឃរត់តែថ្ងៃតើអូយអូយងាកត្រូវងាកត្រូវអញ្ចឹងតើបានខួរក្បាលខ្ញុំនេះមិនល្អដូចគេដោយសារតែឯងនេះងាកវាយងាកវាយអូយ មកពីឯងនេះលុបលុបតាំងពីដើមហ្នឹងណាកុំមកបន្ទោខ្ញុំណែឯងណាឯងមិនได้ចិត្តខាងយើងរាល់ថ្ងៃគេខំប្រឹងណាខំបូមទឹកដាក់ស្រែចំណាឯងវិញក៏តែដេកយ៉ាក់ស្រូវស៊ី ទយើងមានស៊ីស្រូវណាឯងស៊ីបាយតើ អាកចាក់នេះតើអត់ស្រូវអត់បាយស៊ីហ្នឹងណាមកពីអាកចាក់ឯងនេះមិនទៅបូមទឹកដាក់ស្រែនឹងគេស្រូវចិត្តងាប់អស់ហើយ បើចឹងស្រូវងាប់ឯងចាំបន្ទោខ្ញុំហ៎បើចាំបន្ទោសគួរតែបន្ទោសទេវតាព្រោះថាទេវតាមិនឲ្យមានភ្លៀង ឯងចង់ខ្ញុំបន្ទោទេវតាចង់ខ្ញុំមកពីទៅតឡាការប្តឹងទេវតាមែនមកចាក់ដាញ់ទៀតឡើយ ចង់ធ្វើចឹងដែរហ្នឹងឯង ចាញ់មកមិនចំណាំគេទៅទៅទៅបូមទឹកដាក់ស្រែតឹងសិនតិចផងចាក់គេបូមមកទៅ អូយដឹងឯងឯងឯងចុះលុយទិញសាំងខ្ញុំអត់មានលុយណា ហើយខ្ញុំមកក៏គ្មានលុយដែរតែខ្ញុំមានវិធីមួយឯងមិនមក អូល្អណាស់ឯងបើចឹងខ្ញុំទៅណា អ្នកលយនេះដុំម៉ាស៊ីនបូមទឹកដាក់ស្រែមែនណា បាទនេះចឹងឯងទៅមកពីណាហ្នឹង អូខ្ញុំមកពីបូមទឹកដាក់ស្រែដែរហ្នឹងណាបូមបូមវាអស់សាំងខ្ញុំថាត្រទិញសាំងហ្នឹងណាអ្នកលយសាំងអ្នកឯងពេញល្អដល់ហើយ អូប្រពន្ធខ្ញុំទៅទៅទិញឲ្យមិញហ្នឹងអ្នកសម្បត្តិអ្នកឯងដូចជាសម្លឹងសាំងខ្ញុំដល់ហើយ អូខ្ញុំចេះតែសម្លឹងសម្លឹងលេងហ្នឹងណាអ្នកបាទអញ្ចឹងខ្ញុំទៅសិនហើយណា បាទអីអ្នកសម្បត្តិប្លែកប្លែក អូយមួយរយៈនេះលក់ស្អីក៏មិនដាច់លក់ស្អីក៏មិនដាច់ដាច់តែសាំងហ្នឹងហ្មងឡើងសាំងនេះអត់ស្តុកអាលីង អ្នកទាវអ្នកទាវមានសាំងអត់អ្នក អូសាំងគ្មានទេនេះព្រោះថាសាំងឥឡូវដាច់ស្តុកហើយ អូខ្ញុំថាមកជាសាំងអ្នកឯងបាន5លីត្រតែឥឡូវអស់ហើយខ្ញុំមិនដឹងថាត្រយ៉ាងនោះទេបាទអញ្ចឹងខ្ញុំទៅសិនហើយណា ចា អូយពេលណាមិនជឿជូមិនជឿជូអាពេលហ្នឹងទុកតាណាចេះហីទុកតាហ្នឹងហ្មងទៅអូយ ម៉ាស៊ីនតែមានម៉ាស៊ីនដឹងតែមានសាំងឯងអឺអត់មានសាំងអីមិនតិចអូយត្រលុយសាំងអាណាទេវ៉េម៉ាស៊ីនរអូប្រទេសចក្រានគេហើយតើអាយ៉ាមិនតដាក់បូមផងប្រកាសជាមានសាំងពេញជាមិនខានអត់មានផងណាអូយ អូហូសាំងឡើងចិត្តពេញដបអេអេ អូជុះហើយគ្រាន់ធូបពោះបន្តិចបាត់សាំងអញទៅណាអើយអាណាលុយសាំងអញប្រកាសជាអ្នកក្បាត់ជាមិនខានអើយអ្នកក្បាត់អាក្បាត់ ហើយអាកាចាស់ហើយអាកាចាស់គ្រាន់តែឲ្យដើរលួចសាំងគេប៉ុណ្ណឹងសោះយូរយូរដល់ថ្ងៃនេះដាក់មកតាមហើយ មកឲ្យឯងនេះបានអាសង្ហាឲ្យដែលលួចបានហី បើចឹងតើឯងទៅបំទឹកដាក់ស្រែយើង អើយបាត់សាំងបាត់សាំងរត់សាំងនៅណាឃើញចេះហឺទៅណាកំពុងបូមហ្នឹងអ្នកណាអ្នកណាអ្នកណា បាននេះ យកមកសុំសួរបន្តិចម៉ាស៊ីនបូមទឹកនេះជាម៉ាស៊ីនអ្នកណា អូម៉ាស៊ីនអ្នកសម្បត្តិហ្នឹងណា ម៉ាស៊ីនអ្នកសម្បត្តិអើយអញថាហ្នឹងអាហ្នឹងមានអញផលិតម៉ាស៊ីនណៃមើលមើលអញបាននេះបូមទៀតអញសាំងអញហី អាអ្នកលុយ មិនបានជាទៅបលុនម៉ាស៊ីនគេអញ្ចឹងនេះអាមិនបានជាអ្នកនេះមកបលុនម៉ាស៊ីនអ្នកសម្បានអញ្ចឹង កុំមកចេះអាក្បាត់ហើយចាំមើលណាបើមិនស្លាប់ក៏ពិការដែរអើយអាក្បាត់ហើយខ្វះអីលួចទេមកលួចសាំងអញចាំមើលណាអញនឹងកាប់ច្រាំច្រាំច្រាំហើយ អ្នកលយនេះដើរលូស្អីហ្នឹង អ្នកទាវអ្នកឯងណាជួយគិតខ្ញុំមើលអ្នកសម្បត្តិលួចសាំងខ្ញុំតែខ្ញុំនេះគ្មានផោះតាំងហើយសាក់សីក៏គ្មានដែរ តែខ្ញុំអាចធ្វើសាក់សីបាន ហ៎ ព្រោះព្រឹកមិញណាអ្នកសម្បត្តិនេះទៅជឿសាំងខ្ញុំតែចៃដនអីសាំងខ្ញុំនេះវាដាច់ស្តប បើអញ្ចឹងច្បាស់ណាស់គ្មានអ្នកណាទៀតទេបើអញ្ចឹងអ្នកឯងមកជាមួយខ្ញុំមក ហូយរាល់ថ្ងៃនេះមេឃរាំងហើយក្តៅទៀតមិនហ៊ានទិញម្ហូបស៊ីទេស៊ីតែបាយតែទេទុកលុយឲ្យទិញសាំងបូមទឹកដាក់ស្រែហូយ អ្នកក្បាត់ អ្នកលុយអ្នកទាវអេដឹកដៃគ្នាមើលទៅសងគ្នានេះសង្ស័យតែមកហៅធៀបការហ្មង ធៀបការអី នេះអូយអូយមិនមកធាក់ខ្ញុំមកជើងកណ្ដាលមុងចឹងគាត់តែខ្ញុំនិយាយលេងប៉ុណ្ណឹងអត់បានមែន អាណាលួចសាំងអញ លួចសាំងអីអ្នកលុយអ្នកឯងនិយាយពីអីខ្ញុំអត់យល់ទេនេះ កុំមកធ្វើពើព្រឹកមិញណាខ្ញុំមកដុបម៉ាស៊ីននឹងសាំងទៅមែនអត់ មែន ហើយមកជួបអ្នកឯងមែនអត់ មែន ហើយបន្ទាប់មកសាំងខ្ញុំវាបាត់បើមិនអ្នកឯងលួចអាណាលួច ទេខ្ញុំមិនលួចទេខ្ញុំនិយាយមែនណាខ្ញុំហ៊ានស្បត់ឲ្យត្រូវគ្រាប់ វាសម្បត្តិសម័យឥឡូវវាលែងសាក់សិតហើយបើអ្នកឯងមិនលួចសាំងខ្ញុំអ្នកឯងបានសាំងមកពីណាបុំទឹកដាក់ស្រែ ថាបកស្រាយភ្លាមព្រោះថាព្រឹកមិញនេះអ្នកឯងទៅជឿសាំងខ្ញុំអត់មានទេណា អើយស្ដាប់ខ្ញុំស្ដាប់រឿងនឹងវាបែបនេះតាមពិតទៅសាំងហ្នឹងខ្ញុំទៅជាផ្ទះអ្នកខាទេបើអ្នកឯងមិនជឿទៅសួរគេទៅ អើចាំមើលខ្ញុំទៅសួរតើអត់អ្នកឯងអ្នកឯងខ្ញុំប្តឹងឯណា មកងាប់នៅមនុស្សមកទេអញអាមនុស្សមិនដឹងអីផង សាំងអើយសាំងសាំងច្រាក់ថងសាំងច្រាក់ថងមួយថងតែ5000ទេ បងប្អូនប្រហែលឆ្ងល់ហើយមែនទេហេតុអីបានជាខ្ញុំលក់សាំងច្រាក់ថងអញ្ចឹងមកពីមួយរយៈនេះមេឃវារាំងខ្លាំងពេកអញ្ចឹងហើយខ្ញុំលក់ដាច់តែសាំងណា អ្នកកា អ្នកលុយអ្នកលុយឯងសំលឹងមកខ្ញុំអីអញ្ចឹងឬមួយអ្នកឯងខ្លាចខ្ញុំលក់សាំងអស់អ្នកឯងអ្នកឯងមិនបាច់ភ័យទេខ្ញុំទុកសាំងឲ្យអ្នកឯងខ្លាំងតើ ខ្ញុំបាត់ទិញសាំងទេតែខ្ញុំមានរឿងចង់សួរអ្នកឯង ឬស្អីអ្នកចាំបាយស្លុត ខ្ញុំចង់សួរថាអ្នកក្បាត់ហៅអាក្បាត់ហ្នឹងបានមកទិញសាំងឯងពិតឬក៏មិនពិត អូរឿងហ្នឹងឯងពិតតើគាត់មកទិញព្រឹកមិញហ្នឹងឯង អរគុណ អត់ទេ អីបើអ្នកសម្បត្តិមិនបានលួចសាំងអញចុះអាណាជាអ្នកលួចគិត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 ឲ្យយល់យល់ឲ្យដល់គិត អូយឯងណាសាំង1លីត្រកន្លះបូមដាក់ស្រែបានតែប៉ុណ្ណឹងហើយឥឡូវអស់សាំងហើយគិតធ្វើយ៉ាងម៉េចទៅឯង មានគិតធ្វើយ៉ាងម៉េចក្បួនចាស់ហ្នឹងហើយ អូយឯងណាក្បួនចាស់ដដែលដដែលខ្ញុំខ្លាចតែគេតាមតនជន់កៃទេឯង អូយឯងលួចលើកទី1វាតាមតផងលួចលើកទី2វាតាមតអី ហ៎មានតើឯងនិយាយត្រូវបើចឹងមកទៅលួចបានពីរនាក់ សាំងអើយសាំងមួយថង10000មួយថង10000promotion ពិសេសទិញមួយថងថែមមួយថង ថាម៉េចអ្នកកានេះសាំង promotion អី ចាអ្នកទិញមួយថងថែមមួយថង អញ្ចឹងខ្ញុំយកទាំងអស់តម្លៃដដែលតើអី អូខុសពីថ្ងៃមុននឹងណាអ្នកថ្ងៃនេះខ្ញុំ promotion ពិសេសទិញមួយថងថែមមួយថងមួយថងតែ10000ទេ ស្អីគេ10000ទិញមួយថងថែមមួយថងគិតទៅតម្លៃដដែលដដែលណា តម្លៃដដែលដដែលហ្នឹងឯងអាណាឈួតទៅបញ្ចុះតម្លៃហ៎សាំងឥឡូវពណ៌ត្រូវប៉ានថងឥឡូវខ្ញុំសួនឯងអ្នកឯងទិញអត់បើថាមិនទិញទេខ្ញុំទៅលក់ឲ្យអ្នកផ្សេង យួររឿងអីមិនយួរនោះតែសុំជឿសិន ជឿទៀតឯងអញ ចេះភ្លេចស៊ីបាយតកាត់វិញទុកតែនឹងសិនចុះចាំមកវិញចាំបូម អូឯងនោះម៉ាស៊ីន ចូល អូឯងម៉ាស៊ីននេះដូចទៅយកមកថ្មីថ្មីក្តៅក្តៅប្រកាសជាមានសាំងជាមិនខានអូឯងសាំងឡើងពេញ អើអញ្ចឹងអាចចាត់ការទៅទោះខ្ញុំជាអ្នកមកផ្លូវ អូខេ មករត់ហើយ អត់មកទេឯង អត់ទៀតមើល អូមកឯង បងមិនអស់អាណាភ្លើភ្លើយកម៉ាស៊ីនមកទុកអញ្ចឹង ពិតមានអីឯងអូអស់ឯងអស់ហើយ មកឯងតោះ អ្នកតាអ្នកសង្ហាតើមកពីណាណា អូពួកខ្ញុំទៅមកពីស្រែហ្នឹងណា ហើយជាអ្នកឯងលាក់អី អញធ្វើស្រួលបួវាចាត់គេសង្ស័យ កដងសាំងណានេះ ហើយចាំបាច់លាក់ ធ្វើលេងហ្នឹងណាមកឯង ប្លែកប្លែក បាត់សាំងបាត់ហើយបានអីបូមទឹកដាក់ស្រែទៅ ឯងអង្គុយយំទៅណាង ឯង ហើយបានបងទឹកដាក់ស្រែនៅ បូមស្អីបាត់សាំងបាត់ហើយ ហ៎ មិនដឹងថាអាមប្រកាច់មីប្រកាច់ណាលួចសាំងយើងទេឯងខ្ញុំនេះដើររកលំពេញភូមិហើយតែរកមិនឃើញ បាត់សាំងឯងខ្ញុំ ឃើញអ្នកតានិងអ្នកសង្ហាកាន់កដងសាំងហើយធ្វើលាក់លៀមលាក់លៀម លាក់លៀមឬមួយក៏បញ្ញាប់ដេកប្រពន្ធហ្នឹងបើអញ្ចឹងតាមដាន អូខេឯង តោះ មិនចេះអញ្ចឹងវិញអឺសាំងអញអើលីងហើយអាណាគេមកលួចបូមសាំងអញចេះវិញហឹមតែអញរកឃើញណាអញតបមកជើងកណ្ដាលមុខហ្មងហឹមចាំមើលតែអញរកឃើញណា ហើយទិញសាំងបានប៉ុណ្នេះហើយដឹងតែបានបូមទៀតហើយអញ ណែណែនេះណាញ់បានសាំងមកពីណាហ្នឹង ហើយវិធីនេះឯងសាំងនេះខ្ញុំទិញមក ស្អីគេទិញណែសាំងខ្ញុំបាត់ណា បាត់បាត់ទៅមកប្រាប់ខ្ញុំហ្នឹងខ្ញុំនឹងចោល អើបើមិនណែអញចោលណាចោល ជុំអ្នកសំណាងអ្នកឯងហ៊ានថាខ្ញុំលួចសាំងឯងផងណា មកមកមក ថៃនេះថៃនេះថៃ នេះនេះហ្នឹង ណាញ់ជួយគិតខ្ញុំមើលណាត់នេះតាលួចសាំងខ្ញុំ អ្នកមកណាជួយគិតខ្ញុំទៅមើលអ្នកសំណាងថាខ្ញុំលួចសាំងគាត់ទាំងអ្នកការពិតសាំងនេះខ្ញុំទិញពីអ្នកការ អឺវាមិនដែរម៉ែណាលក់សាំងច្រកថងឯង អើយអ្នកការលក់សាំងច្រកថងមែនតើណែការដែលបាត់សាំងយើងហ្នឹងខ្ញុំដឹងកម្រយហើយ ហឹម អោនមក អើអ្នកសង្ហាអ្នកតាហ្នឹងមិនកថោកទៀមម្លេះមកថោកមីថោ អេនេះមិនតន់អាចទេខ្ញុំមានវិធីសម្រាប់ធ្វើបាបអ្នកទាំងពីរហ្នឹងណាអោនមក អើ ល្អ គំនិតល្អនេះ អូឯងណាតើពីយើងដល់លួចសាំងគេមកគ្រួសារយើងនេះដូចជារីកចម្រើនដល់ហើយ អើមែនឯងឯងឯងហ៎តែឥឡូវហ្នឹងមើលទៅមិនសូវម្នាក់ម្នាក់ដូចជាមិនសូវមានសាំងសោះសង្ស័យតែគេដឹងល្បីយើងទៅដឹងឯង អូយគ្មានអាណាទៅដឹងទេតែម្នាក់ម្នាក់នេះគ្មានលុយនោះណាបងម៉េចវារៀងម្លឹងម្លឹងអាឆ្នេះតែមានលុយទិញសាំងបូមអ្នកស្រែហ៎ អូឯងម៉ូតូ អឺឯងស្ងាត់ឈឹងអត់មានមនុស្សទេតោះចាត់ការអូយឯងអត់មានមនុស្សទេចាត់ការទៅ អូខេឯងតាមផែនការឯងមើលផ្លូវខ្ញុំបូមសាំងអូឯងរួចសាំងឡើងពេញ អូអូយឯងកុំប្រឹងខាងពេកយ៉ាគ្រាប់ភ្នែកលៀងជ្រុះមកបាត់ទៅ អូយឯងណាបើមិនប្រឹងចឹងវាមិនចេញមកទេខ្ញុំស៊ូជ្រុះគ្រាប់ភ្នែកក៏មិនឲ្យបូមសាំងគេមិនបានដែរ ថាចោលចោលមាន ចូលត្មងទៅនេះ ចាំមើលសិនថាធ្វើស្អីបន្ត អូយឯងយើងចេញនៅចេញនៅឯង អូចេញឯងចេញឯង អូយយេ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  យ៉ាងម៉េចទេនេះចូលបាននៅ បានហើយតោះចូល យេយេយេអូយឯងជិះពេញនៅឯងជិះពេញនៅ ចិត្តពេញឯងចិត្តពេញហ៎ ជិះពេញនៅជិះពេញនៅ យកយកយក យោយោអូយសាច់ជិះពេញ ពេញឯងពេញឯង យោយោតឯងតោះយោ អូយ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  អើយ ហេតុអីបានចំពោះណែឯងនេះមកលួចសាំងខ្ញុំ អូយ ពួកខ្ញុំគ្មានចេតនាលួចសាំងពួកអ្នកឯងទេ បើចង់បន្តគួរតែបន្តទេវតា ពូមកយកអញលេឡំអញមកដងអីទេវើ អូយទេវតា អើយឃើញទេសំបីតែទេវតាក៏មិនកាន់ជើងពួកឯងដែរ មែនហ្នឹងមកពីទេវតាហ្នឹងគេថាឲ្យពីគឺសាច្រឡោតគេ ទាំងในការពិតមួយថ្ងៃមួយថ្ងៃមិនដឹងថាធ្វើអីទេមិនមានភ្លៀងមិនមានអីសោះអញ្ចឹងតាមពួកខ្ញុំនេះសម្រាប់ចិត្តដើរលួចសាំងគេមកបូមដាក់ស្រែខ្លួនឯងតែហ្មងតោះ អត់លុយហ្នឹងណាមកដើរលួច អត់លុយពួកអ្នកឯងអត់លុយពួកខ្ញុំក៏អត់លុយដូចគ្នាអ្នកខ្លះខ្ចីធនាគារអ្នកខ្លះខ្ចីនាយទុន តែខ្ញុំមិនធ្វើចរិតថោកទាបដើរលួចគេដូចចំពោះណែឯងទេ បើចង់បន្តគួរតែបន្តទេវតា ទិញតែបាញ់ស្លាប់មកប្រទេសវរាយហ្នឹងមិនភ្លឺ មែនហ្នឹង ថាតែយើងបន្តទេវតាខ្លួនឯងបន្តដែរសង ឯងឯណាខាងជួយ ដាក់រមើលទៅ អូយឆ្នោតថ្ងៃហ្នឹងចេញលេខស្អីវិញក្រដល់ម៉ោងដល់វើយ ម៉ែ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  ស្អីហ៎ ខ្ញុំមានដំណឹងល្អចង់ប្រាប់ម៉ែឯង ដំណឹងល្អកុំប្រាប់ថាអញត្រូវឆ្នោតលេខធំមកអឺ មានចឹងទេម៉ែគឺខ្ញុំលើគេប្រកាសថារើសដាក់បង្ហាញម៉ូដហើយខ្ញុំចង់សុំម៉ែទៅដាក់បង្ហាញម៉ូដដែរហ្នឹងណា ស្អីគេឯងហ្នឹងឯងចង់ដើរបង្ហាញម៉ូដមើលថ្ងៃហក់ចត់យន្តហោះបាន5បើថាស្អាតដូចអញទៅមិនថាទេ ម៉ែមិនស្អីនំនំមកផ្អាប់កូនខ្លួនឯងថាខ្ញុំវាធំកាត់ទ្រាំម៉ែហ្នឹងណាខ្ញុំមិនដឹងខ្ញុំនឹងទៅបង្ហាញម៉ូដចាំមើលណាខ្ញុំនឹងយកមកកត់យកឲ្យម៉ែតទៅបាន ដើរបង្ហាញម៉ូដអើយអញខំលាក់យូរហើយចាំមើលអញនឹងដើរបង្ហាញម៉ូដឲ្យពិភពលោកបានឃើញម្ដងគ្មានតអន់អី បង្ហាញម៉ូដ រត់ទៅសុំប្តីបង្ហាញមុនគេដែរសិនអញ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  ពីស្អីរត់ស្លាស្វាន់ស្លាស្វាន់ធ្វើមើលតែមានអាណាងាប់ចឹង គ្មានណាគេងាប់ទេឯងតែខ្ញុំនេះមានដំណឹងល្អ ដំណឹងល្អដំណឹងស្អីទៅឯង ឯងចាំស្ដាប់ណាគឺគឺគឺ គឺគឺស្អីអញចាំស្ដាប់មិនដែរចោល ហុយអាកាចាស់នេះរត់តែយករូបធំតិចក៏មិនបានគឺគេប្រកាសរើសអ្នកបង្ហាញម៉ូដខ្ញុំនេះចាំទៅដាក់មីដែរណាឯង ថាម៉េចចង់ទៅដាក់ពាក្យងាប់ហើយឯងអើយមុខឯងនេះឲ្យដូចសេះសមុទ្រហើយចង់ទៅដាក់ពាក្យដាក់ពាក្យនោះតែខ្មាស់គេទេឯងអើយ មើលងាយបានណាបើមុខខ្ញុំនេះដូចសេះចមុតយកខ្ញុំទៅឯង មានរឿងអីនេះលឺមាត់ដូឡាឡូឡា គឺអញ្ចេះណាអ្នកខ្ញុំមកសពប្តីខ្ញុំទៅដាក់ពាក្យដែរបង្ហាញម៉ូដតែប្តីខ្ញុំនេះមិនឲ្យទៅទេ ថាម៉េចដាក់បង្ហាញម៉ូដអ្នកអាយូរយូរឱកាសល្អមានម្ដងឲ្យទៅទៅមកខ្ញុំមានប្រពន្ធដូចឯងនេះខ្ញុំឲ្យទៅបាត់ហើយ ឲ្យទៅយ៉ាងម៉េចអ្នកអ្នកឯងមិនមើលចកេះប្រពន្ធខ្ញុំទេចកេះមិនឲ្យកកគ្មានរៀងគ្មានរោគផងបាត់ទៅអាណាឲ្យជួប ខ្ញុំមិនដឹងទេខ្ញុំត្រូវទៅទៅយកមកកត់តតែបាន ខ្ញុំមិនឲ្យទៅ ទៅ ខ្ញុំមិនឲ្យទៅអូយ ទៅអូយអូយទៅ អូយដឹងស្អីទេពីអ្នកប្តីប្រពន្ធនេះមកគាត់នឹងគ្មានបានលើអាណាទាំងអស់បានលើខ្ញុំណាចា សួស្តីបេក្ខនារីគ្រប់រូបដែលបានមកចូលរួមក្នុងការប្រកួត Miss Grand ស្រុកស្រែក្បែរវត្តបាក់ចជៀន ណែនេះសអាអ្នកមកប្រកួតមានតែយើង3នាក់ហ្នឹងទេអី ចាស់ម៉ែមកគាត់ទៅគាត់จะបានមកលើខ្ញុំជិះមិនខានព្រោះថាខ្ញុំនៅក្មេងហើយខ្ជូតទៀត បានលើមីងឯងមើលការតបតែងខ្លួនមីងទៀតអត់ដូចគាត់ឆ្មាទៅបានមកលើខ្ញុំម្នេះទៅចា បានហើយបានហើយនេះបេក្ខនារីរបស់យើងមកអស់ហើយមែនទេ នៅខ្ញុំម្នាក់ទៀតណាចា មិនមែនហើយ អេអ្នកណាគេហ្នឹងមកដូចស្តៀងស្តៀងអេអ្នកលឹម អីស្មានតែប្រុសដាក់ពិតជាឯងដែរសោះ អូអ្នកក្បានតើ មិនសាច់គេអត់មកខ្លួនឯងទេ មកឲ្យដូចការផ្លែដង មកប៊ូលូខ្ញុំមិនមើលខ្លួនឯងទេមើលស្លៀកឡើងដូចតុងបលឹងមកដល់ហើយលោកគណៈកម្មការ ណែកំសអាមួយពេលអោខ្មៅហ្នឹងជាអ្នកណាមុខស្តៀងស្តៀង ណែណែណែមកដូចអូ ចេះតែមានណាអូឯងណាធ្វើអញ្ចឹងហ៎ មកបើមកអស់គ្នាហើយសូមអញ្ជើញបេក្ខនារីរបស់យើងឡើងមកកត់ឈ្មោះ ចាលោកគណៈកម្មការ ឈ្មោះអី ផោងសិន អូយបើចង់ផោមិនផោពីនោះឲ្យមកមកដល់នេះហើយបើរកផោហើយនៅឈ្មោះអី ផោងសិន អូយផោក៏ផោមកផោបដាប្រាប់ឈ្មោះបដាមកឈ្មោះអី ផោងសិន អូយ អូយ ប្រាប់ថាឲ្យផោបដាប្រាប់ឈ្មោះបដាមក អូយតកូលផោងហើយឈ្មោះខ្ញុំសិនបោកចូលគ្នាមិនផោងសិន ឈ្មោះនេះអីចុះ ចា ផោម សិន សិនអាយុប្រហែល អាយុ15 ហ៎ 15 ប្រហែល 15 បាត់ឲ្យងាប់ អូយសួយប្រមាណ សួយប្រហែលហេសួយប្រហែលមកស្អីគេ 36 ទៅកន្លែង ចា មកសូមអញ្ជើញបេក្ខនារីយើងឡើងមកបន្ទាប់ ចាលោកគណៈកម្មការ មកបងអូនឈ្មោះអី ថាឈប់សិន ហ៎ ឈប់សិន វេឈប់ធ្វើអីកម្មវិធីយើងកំពុងតែប្រញាប់អត់អាចឈប់បានទេបងអូនប្រាប់ឈ្មោះមក ឈប់សិន អុយប្រាប់ថាមិនអាចឈប់បានទេកម្មវិធីគេកំពុងតែប្រញាប់ឈ្មោះអី ថាឈប់សិន គេច្រើនណាស់ប្រាប់ថាកម្មវិធីប្រញាប់ប្រញាប់ហើយហ្នឹងនៅឈប់សិនឈប់សិនណា អេលោកគណៈកម្មការនេះថាឈ្មោះឈប់សិនឈប់សិនឯងអត់ចេះស្ដាប់មែន ឈ្មោះអីចុះចាឈប់សិនហើយអាយុប្រហែល អាយុ18 បានបានទៅកន្លែង ចា មកចូលមកបន្ទាប់ ចាលោកគណៈកម្មការខ្ញុំមានឈ្មោះថាស៊ីដេកអាយុ24 លះលះអញ្ចឹងមកបានល្អតោះទៅកន្លែង ចាឲ្យតម្រៃប៉ុណ្នេះហ่ะដឹងតែជួបដែរ មកបងអូនឈ្មោះអី ចាលោកគណៈកម្មការអត់ប្រាប់ អើយហើយបើអត់ប្រាប់មកប្រឡងរងាប់ស្អីឈ្មោះអី អត់ប្រាប់ ឥឡូវប្រាប់ឬក៏ប្រាប់ ជុំប្រាប់អត់ប្រាប់អត់ប្រាប់ហើយ ឈ្មោះឈ្មោះអត់ប្រាប់មែន ចា អូយហើយអាយុប្រហែល 18 ហ៎ដើម្បី ចា ស្បាត់ងាប់ អូយអាលេងស្បត់ឯងមកងាប់25 ទៅ ចាំមើលយើងម្ដងណា អើយអើយឈ្មោះអី ជួបផ្លិត អើយជួប ផ្លិត លឹបហើយហើយអាយុប្រហែល 12 ហ៎ 12 បាក់បន្តមកអាយុប្រហែល ជួយប្រមាថ ហ៎ ស្អីស្អីស្អីគេជួយ ជួយប្រមិតចិត្ត6ហ្នឹងលោកគណៈកម្មការ អញ្ចឹងទេអញ្ចឹងតើបានមុខចាស់ជាងជាជួតអានទៀតទៅទៅកន្លែងសូមអញ្ជើញបេក្ខនារីទី1 អូយអូយស្អុយម្ល៉េះ កាច់រៀងពេកលិចផៅ បេក្ខនារីបន្ទាប់អូយអុយណែអូណាកន្លែងនេះកន្លែងគេដាក់បង្ហាញម៉ូតណាមិនមែនកន្លែងបណ្ណាកេះទេទៅបានហ្នឹងទៅកន្លែង ចា អើយមកចូលមកបន្ទាប់ ដើរចឹងចិត្តចង់បានមកកត់ចាំមើលយើងណា ជ្រេអើយណែប្អូនណាកន្លែងនេះមិនមែនជាពេទ្យសត្វទេណាបើឈួតត្រពេទ្យឈួតទៅទៅបានទៅកន្លែងអញមកចូលមកបន្តទៀតណែណែណែមីកូណាកន្លែងនេះគឺជាកន្លែងប្រឡងបបកញ្ញាណាមិនមែនប្រឡងរើសកលាកាសទេវើយ លោកគណៈកម្មការនាងខ្ញុំជាប់អត់ខ្ញុំដើរឡើងចង់ធ្លាក់កលៀនហើយនេះ អូយជាប់មិនជាប់ចាំស្ដាប់លទ្ធផលតាមក្រោយទៅឥឡូវទៅកន្លែងសិនទៅណា ចា អុយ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 លោកគណៈកម្មការជាប់អត់អុយទៅទៅទៅកន្លែងសិនទៅអុយអុយ ចាតែប៉ុណ្ណេះមកកត់ដឹកតែបានលើយើងហើយ បានលើយើង បានលើខ្ញុំខ្ញុំអូយមិនបាច់ប្រកែកគ្នាចាំតែស្ដាប់លទ្ធផលដឹងហើយ មកឥឡូវយើងមកស្ដាប់ពីលទ្ធផលតើបេក្ខនារីរូបណាដែលត្រូវបានទទួលមកកត់ ឈប់សិនលោកគណៈកម្មការ អូយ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 នេះស្អីស្អីហ្នឹងស្អីអូយអូយអូយជួយដែរជួយដែរជួយដែរ នៅខ្ញុំម្នាក់ទៀតលោកគណៈកម្មការខំធ្វើខ្លួនប៉ុណ្ណឹងឯងនៅស្គាល់ទៀត ហឺយអាចាក់បលែងគ្នាហឺយមកមកអូយមក អេទៅម្នាក់ឯងបានចឹងបើគាត់ច្បាស់ជាបានមកលើយើង បានលើយើង លើយើង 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 ថាលើយើង លើយើង លើយើង អើយ ប្តីអញហឺយអាកាចា អូ វិញកោណែ អើយ គេតឲ្យនៅសតអញអើយមកកត់លោកគណៈកម្មការឯណាមកកត់ អត់មានហង អើយអត់មានទេអញ្ចឹងអូនយកគណៈកម្មការជំនួសអត់ទេអត់ទេចាំអូនបាន